ខ្ញុំកុលឯកសារពុទ្ធសករាជ2563ត្រូវនៅថ្ងៃទី29ខែសីហាគ្រិស្តសករាជ2019ជាថ្ងៃសាលញាតិញោមពុទ្ធបរិស័ទជាអ្នករក្សាសាលបានចាំថ្ងៃសាលមិនភ្លេចហើយទៅដល់ថ្ងៃសិលគឺញោមជឿមកវត្តដើម្បីនឹងរក្សាសិលដើម្បីធ្វើទានដើម្បីនឹងភាវនាសន្សំបុណ្យកុសលធ្វើល្អរបស់ញោមសម្រាប់សេចក្តីសុខរបស់ញោមទាំងជាតិនេះនិងជាតិខាងមុខព្រោះយើងជឿទៅលើបុណ្យហើយបុណ្យនៅជាមួយយើងយើងទៅទីណាក៏ដោយយើងកើតនៅទីណាក៏ដោយក៏បុណ្យទៅជាមួយឆ្នាំហើយញាតិញោមដល់ដំណាក់កាលនៃអាយុរបស់ញោមគឺខំប្រឹងសន្សំនៅអំពើល្អគឺបានបន្សល់នឹងឯងអាយុរបស់យើងគ្រប់គ្នាតាមទ្រឹស្ដីនៃពុទ្ធសាសនាលោកចែកជា3ដំណាក់កាលយល់មកតដំណាក់កាលទី1ចាប់ពី1ឆ្នាំរហូតទៅដល់30ឆ្នាំយល់មកនឹងលោកហៅថាបឋមវ័យវ័យនឹងគឺវ័យសម្រាប់យើងទាំងអស់គ្នានឹងខំប្រឹងរៀនសូត្រតាមបានចេះដឹងតាមដែលអាចធ្វើទៅបានមានចំណេះមានជំនាញមានការងារអាចធ្វើកើនចឹងទៅនឹងជាវ័យដែលយើងត្រូវសិក្សារៀនសូត្រដើម្បីយកមកប្រើប្រាស់ចំណេះដឹងគ្រប់បែបយ៉ាងរស់នៅក្នុងជីវិតរបស់យើងនឹងបានសុខបានស្រួលបានប្រសើរពីបឋមវ័យហ្នឹងមកពី1ឆ្នាំទៅ30ឆ្នាំហើយយើងគិតមើលយើងគ្រប់គ្នាក្នុងបឋមវ័យបានធ្វើខ្លះហ្នឹងមកយើងបានរៀនសូត្របានជោគជ័យយ៉ាងណាយ៉ាងណាវាអាស្រ័យកត្តាច្រើនណាស់កត្តាគ្រួសារកត្តាសង្គមជាតិយល់មកក្រោយមកគ្រួសារក្រមពិបាកវេទនាទៅរៀនទៅសិក្សាហ្នឹងក៏បង្កើតហើយបង្កើតក៏ពិបាកហើយបើគ្រួសារហ្នឹងមានទុតិយយ៉ាងណាក៏ដោយបើសង្គមហ្នឹងពីមិនល្អក៏ពិបាកនឹងរៀនសូត្ររៀនសូត្រនឹងក៏មិនចេះមិនដឹងតែអ្នកដែលមានបុណ្យកុសលបានសន្សំចំណេះដឹងច្រើនពីជាតិមុនពីជាតិមុនទោះបីនៅទីណាក៏ដោយក៏គេខំប្រឹងសិក្សារៀនសូត្រស្វែងយល់បានជោគជ័យយល់មកទោះបីពិបាកយ៉ាងណាក៏ដោយស្រួលយ៉ាងណាក៏ដោយមិនវែងផ្លូវមិនខុសផ្លូវខំប្រឹងរៀនសូត្រក្នុងបឋមវ័យនឹងបានជោគជ័យឃើញណាពី31ឆ្នាំទៅ30ឆ្នាំនឹងក៏ហ
ហើយមជ្ឈមអវ័យគឺវ័យកណ្ដាលវ័យកណ្ដាលហ្នឹងគឺពីអាយុ36ឆ្នាំទៅដល់អាយុ60ឆ្នាំហ្នឹង36ឆ្នាំរហូតដល់60ឆ្នាំហ្នឹងគឺជាវ័យដែលញោមទាំងអស់គ្នាត្រូវធ្វើការក៏រៀនសូត្រចេះដឹងយ៉ាងណាយ៉ាងណាយកចំណេះដឹងមកធ្វើការយល់មកធ្វើការចិញ្ចឹមជីវិតចិញ្ចឹមគ្រួសារចិញ្ចឹមបងប្អូនញាតិមិត្តធ្វើបុណ្យធ្វើកុសលធ្វើអំពើល្អជួយសង្គមឲ្យជាដើមគឺអាយុនឹងយល់មកក៏អាយុនឹងក៏ហើយពីអាយុ61រហូតដល់ចាស់ជរាជាធិមរណៈហ្នឹងគឺជាបច្ឆមអវ័យគឺវ័យចុងក្រោយយល់មកហើយវ័យចុងក្រោយលះបង់អស់ហើយការងារនៅក្នុងបឋមអវ័យការងារនៅក្នុងមជ្ឈមអវ័យគឺវ័យចុងក្រោយអត់មានធ្វើអីទេគឺធ្វើតែបន់កសសម្រាប់ខ្លួនឯងជាទុនជាស្បៀងទៅសម្រាប់ជាតិមុខទៀតណាយមកមានពីណាជួយយើងបានខ្លួនយើងពឹងកូនក៏មិនបានពឹងចៅក៏មិនបានពឹងប្តីពឹងប្រពន្ធក៏មិនបានពឹងញាតិមិត្តពឹងអ្នកដទៃក៏មិនបានមានតែពឹងខ្លួនយើងណាយមកអញ្ចឹងខ្លួនយើងហ្នឹងខំប្រឹងធ្វើបុណ្យធ្វើកុសលដើម្បីបានទៅដល់ជាតិខាងមុខទៀតនោះជាតិខាងមុខទៀតហ្នឹងព្រោះដែលយើងបានកើតនៅក្នុងជាតិនេះមកអំពីយើងមានបុណ្យហើយក៏មានបាបមកជាមួយញោមមកក៏មានបុណ្យមានបាបជាប់គ្នាមិនអាចដាច់ពីគ្នាបានញោមមកមានបុណ្យច្រើនទៅក៏យើងជោគជ័យច្រើនក្នុងជីវិតសុខចម្រើនច្រើនក្នុងជីវិតទៅមានបាបច្រើនទៅក៏យើងមានទុក្ខច្រើនសេចក្តីសុខនោះវាតិចណាញោមយើងខំប្រឹងធ្វើបុណ្យធ្វើកុសលនឹងដោយទ្រឹស្ដីពុទ្ធសាសនានោះថាអត្តាហេអត្តនោនិថាវកោហេមានថាបរោសយាខ្លួនជាទីពឹងរបស់ខ្លួនមានជួនដតីជាទីពឹងរៃបានគឺពឹងបានតែខ្លួនឯងអ្នកដតីដែលឲ្យយើងពឹងបានតិចតួចញោមហ៎ពឹងបានតិចតួចទោះបីជាមនុស្សដែលខ្លួនឯងស្រឡាញ់ស្មើដល់ជីវិតខ្លួនឯងយើងស្លាប់ជំនួសគេក៏អ្នកហ្នឹងមិនអាចជួយយើងបានដែរទីបំផុតហ្នឹងណាញោមក៏មានតែខ្លួនឯងនឹងឯងព្រោះអញ្ចឹងខ្លួនឯងជាទីពឹងរបស់ខ្លួនឯងអញ្ចឹងបានជាញាតិញោមយល់ដៃពុទ្ធសាសនាកន្លែងហ្នឹងច្បាស់គឺខំប្រឹងណាធ្វើបុណ្យកុសលគ្រប់បែបយ៉ាងទាំងអស់ទោះបីតិចទោះបីច្រើនទោះបីចិត្តទោះបីឆ្ងាយព្រះបន្ទព្រះទៀនរក្សាសិលនិងភាវនាមិនដាច់ញោមរក្សាសិល5រក្សាសិល8ជាបុណ្យកុសលរបស់ញោមអញ្ចឹងសូមអនុមោទនាត្រៃអរបុណ្យកុសលញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលបានធ្វើកន្លងមកហើយកំពុងតែធ្វើហើយធ្វើទៅមុខទៀតញោមហើយបុណ្យហ្នឹងដែលបានបុណ្យច្រើនបំផុតណាញោមវាថត់នៅលើចិត្តរបស់យើងញោមថត់នៅលើចិត្តរបស់យើងក៏យើងធ្វើទានក៏ថត់នៅលើចិត្តយើងធ្វើសិលក៏ថត់នៅលើចិត្តយើងភាវនាក៏ថត់នៅលើចិត្តដែរអញ្ចឹងធ្វើម៉េចឲ្យចិត្តរបស់យើងនឹងស្អាតស្ងប់
ទលំទលាយបើកទៅមិនទឹះញោមបើកទៅមិនទឹះគឺថាចិត្តនឹងវាប្រះចាកអំពីអកុសលមូលទាំង3ណាញោមប្រះចាកលោភៈទុស្សៈមោហៈហ្នឹងយើងធ្វើស្អីក៏បានបន់បានកុសលច្រើនដែរញោមយើងចេះតម្កល់ខ្លួនយើងត្រូវព្រោះចិត្តរបស់យើងត្រូវយើងតម្កល់ខ្លួនត្រូវញោមអញ្ចឹងរបស់យើងនឹងវាមិនត្រូវទេតម្កល់ខ្លួនវាមិនត្រូវអញ្ចឹងយើងតម្កល់ខ្លួនឲ្យត្រូវគឺយកព្រះត្រៃត្រណគុណយកប្រពុតពធវសង្ឃជាទីពឹងហ្នឹងតម្កល់ខ្លួនត្រូវយល់មកមិនតែដៀលប្រពុតមិនតែដៀលពធមិនតែដៀលវសង្ឃមិនស្អប់ប្រពុតមិនស្អប់ពធមិនស្អប់ពសង្ឃគឺស្រឡាញ់ព្រះរតនត្រៃហ្នឹងយើងនឹងកល់ខ្លួនត្រូវយល់មកពេលយើងនឹងកល់ខ្លួនត្រូវខំប្រឹងដើរទៅរកបំរកសល់នឹងហើយបាយទឹកនំចំណីតៃទៀនផ្សេងផ្សេងទៅបីតិចក៏ដោយយើងនឹងកល់ខ្លួនយើងចិត្តយើងឲ្យត្រូវយើងបានបំច្រើនយល់មកការធ្វើទៀនមិនបាយច្រើនជាងការបាយកកបាយកកមកដុំយកទៅធ្វើទៀនក៏បានបំកើតទៅជាទេវតាគឺចិត្តគឺយើងជ្រះថ្លាអញ្ចឹងសំខាន់ផុតចិត្តណាញោមគឺចិត្តនឹងឲ្យស្អាតទលំទលាយកុំប៉ះកុំធ្វើចិត្តយើងឲ្យខឹងឲ្យស្អប់ឲ្យប៉ះអីទើសអីច្រើនពេកណាញោមគឺចិត្តឲ្យទលាយដណ្ដាធ្វើខុសគឺរឿងគេយើងខំប្រឹងតែធ្វើត្រូវទៅធ្វើបន់ទៅនឹងចិត្តរបស់យើងទលាយវាថ្លាជ្រះណាញោមអូហើយការខុសការត្រូវហ្នឹងមិនងាយមើលឃើញទេណាញោមពិបាកមើលយើងមើលដល់បញ្ញាក៏មើលដល់មន្តសច្ចៈខុសណាញោមក៏មើលដល់បញ្ញាប្រជាអំពីអតតេធម៌4ណាញោមក៏ប្រជានៅឆន្ទាគតិប្រជានៅទោសាគតិប្រជានៅមោហាគតិប្រជានៅពលាគតិក៏ហ្នឹងបានយើងមើលឃើញការពិតអញ្ចឹងធម៌មើលតែឃើញតែខុសឃើញតែខុសឃើញតែខុសវាជឿផ្នែកខ្លាំងពេកយកដឹងតែផ្នែកកុហកណាព្រោះផ្នែកកុហកយើងច្រើនណាញោមអញ្ចឹងត្រូវមានបញ្ញាដើម្បីមានបញ្ញាត្រូវសិក្សាណាញោមសិក្សាហ្នឹងមិនសិក្សាតែមុខវិជ្ជាមួយយើងចេះទាំងអស់ណាញោមបើយើងសិក្សាគណិតវិជ្ជាចេះតែគណិតហ្នឹងបើសិក្សារូបវិជ្ជាចេះតែរូបវិជ្ជាហ្នឹងសិក្សាណាខាងវិជ្ជាសាស្ត្រចេះខាងតែវិជ្ជាសាស្ត្រហ្នឹងសិក្សាអំពីសាសនាខាងសាសនាចេះខាងសាសនាអញ្ចឹងណាញោមចេះយើងទៅសិក្សាទាំងអស់ណាញោមយើងញោមមកពិចារណាទាំងអស់ច្បុកច្បល់គ្នាទៅបានឃើញការពិតណាញោមណាបានសិក្សាមួយជីវិតហ្នឹងមិនចេះចប់ញោមមិនចេះចប់យើងទៅសិក្សាតាមដែលអាចធ្វើទៅបានយើងអាចនិយាយថាសាសនាព្រះសម្មាសម្ពុទ្ធជាសាសនាឲ្យយើងស្វែងរកនៅការពិតឃើញហើយការពិតហ្នឹងវាបាត់រឿងតែឃើញការពិតវាបាត់រឿងតែមិនឃើញការពិតវាមិនបាត់រឿងទេអញ្ចឹងការពិតនឹងសំខាន់ណាញោមព្រោះការពិតសច្ចធម៌ឃើញកាលណាចប់រឿងពីនោះអញ្ចឹងសច្ចធម៌នៅក្នុងព្រះពុទ្ធសាសនាហ្នឹងគឺទុក្ខសច្ចសមុទ័យសច្ចនិរោធសច្ចហ្នឹងនាំឲ្យយើងឃើញពិតហ្នឹងចប់កន្លែងហ្នឹងមកទៅយើងដើរទៅទៅដល់កន្លែងមួយចប់កន្លែងទៅណាទៀតណានៅកន្លែងហ្នឹងចប់មកតាមកុំទៅខាងជុកទៅឆ្វេងកុំទៅទៅមុខកុំទៅទៅក្រៅកុំទៅនៅកន្លែងហ្នឹងណាញោមប៉ុណ្ណឹងគឺសច្ចធម៌នាំឲ្យយើងឈប់សង្ស័យឈប់ខ្វល់ខ្វាយរឿងរ៉ាវអីផ្សេងផ្សេងទៀតយើងទៅធ្វើយកសច្ចធម៌ចាប់កន្លែងហ្នឹងចាប់រឿងចាប់ទាំងអស់ហ្នឹងចាប់ទាំងអស់ហ្នឹងញោមចូលប
ចឹងយើងត្រូវសិក្សាអំពីទ្រឹស្ដីពុទ្ធសាសនាហ្នឹងណាញោមហើយយើងកុំយកគំនិតរបស់យើងហ្នឹងមកសិក្សាហើយញោមពីសិក្សាទ្រឹស្ដីអ្នកប្រាជ្ញពីព្រះពុទ្ធសាសនាហ្នឹងឯងសិក្សាហើយយើងយកមកប្រតិបត្តិតាមមើលតើវាបានសុខឬអត់មិនបានសុខទេខ្ញុំជឿមិនបានសុខជឿទៅហ្នឹងជឿប៉ិនប្រកបអើអត់មានកលាស់ទេហ្នឹងគឺជាស្វខាតោខ្ញុំហ្នឹងស្វខាស្វខាតោគឺធម៌ដែរព្រះសម្មាសម្ពុទ្ធសម្ដែងឲ្យដល់ល្អខ្ញុំហ្នឹងគឺបត្រៃវិដកហ្នឹងខ្ញុំសូមធម៌ស្វខាតោរំលឹកគុណពុទ្ធធម៌ក៏សំក្នុងធម៌អេតិកិសោស្វខាតោសុបកិបណ្ណោទាំងអស់ប្រែនោះបណ្ឌិតទៅច្បាស់លាស់ក្នុងកលៃបណ្ឌិតហ្នឹងអេតិកិសោស្វខាតោទៅបណ្ណោនិយាយពីគុណពុទ្ធធម៌ក៏សំខ្ញុំហ្នឹងជាសង្ខេបហ្នឹងជាសង្ខេបដែលយើងសូមរាល់ថ្ងៃនេះជាសង្ខេបប៉ុន្តែគ្រឹះស្ដីដែរពញ្ញុលអត្ថាធិប្បាយនោះនៅក្នុងបត្រៃវិដកនៅក្នុងបត្រៃវិដកអញ្ចឹងយើងសិក្សាយើងយល់ប្រាពេលវេលាដើម្បីរៀនដើម្បីអានដើម្បីពិចារណាទៅយើងស្ងប់បងញោមយើងស្ងប់យើងសុខសន្តិភាពនៃយើងហើយឈ្មោះហៅថាសន្តិភាពពិភពលោកណាញោមគឺសុខស្ងប់នឹងឯងណតិសន្តិប្រាំងសុខខាងពំមានសេចក្តីសុខបន្តីកាយអំពីសេរីស្ងប់នោះទេស្ងប់ចិត្តស្ងប់កាយស្ងប់វិចារគឺអស់កលេសណាញោមអស់កលេសតលែងស្រឡាញ់កលេសហើយហាញ់នឹងបកែជាងគេចំណាំជាងគេមានជាងគេឈប់ត្រូវការអស់ហ្នឹងហើយណាញោមខ្លួនមិនគិតផងអញ្ចឹងយើងសិក្សាពុទ្ធសាសនាវាបាត់ចំនួនបាត់រឿងបាត់ក្រៅបាត់សេចក្តីទុកបាត់ទីតែខ្វល់នៅក្នុងច្បាស់ស្រាលក្នុងលោកនឹងនៅក្នុងវាវត្តអសង្សាហ្នឹងចាំបានជាមាត្រីអដែលញាតិញោមទាំងអស់មានសទ្ធាជ្រះថ្លាជ័យមកថ្ងៃសិលហ្នឹងគឺថាមានមោទនភាពចំពោះវត្តយើងដែរណាញោមណាវត្តផ្សេងផ្សេងអីមិនមានថ្ងៃសិលផងមានថ្ងៃសិលណាញោមណាវត្តយើងមានញាតិញោមតែអរនឹងច្រើននឹងមានការភ្ជាប់នឹងឯសិលគឺថាមានមោទនភាពមួយដែរវត្តតូចមែនប៉ុន្តែមានញាតិញោមសិក្សារៀនធម៌អញ្ចឹងណាញោមថ្ងៃនេះក៏មានមុនតាមផ្ទះបិណ្ឌបាតទៀតតែអត់ទៅធ្វើទៀតតែក៏អត់ធ្វើមិនស្រុកនេះអាចមានរាល់ថ្ងៃស្មើគិតចឹងទៅណាក៏មានបិណ្ឌបាតតាមផ្ទះទៀតក៏ណាអូថាអីបើបានដាក់បិណ្ឌបាតឲ្យសម្រាប់ខ្លួនម្ដងណាចង់តែបានចង់ទៅណាមិនធ្វើមិនចេះតែគន់ពីរូបដាក់តាមកន្លែងរបស់គេនេះគេអត់ដឹងទេតើតែភូមិខ្មែរយើងបានគេដឹងឥឡូវនិយាយគ្នាមកថាញោមប្រមមកប៉ាសុកចិត្តដាក់អូយកុំអីកុនចាំមកអងឯងដើរមិនទៅក្នុងឯងព្រះអង្គផ្ទះកាន់មាននេះផងណាមួយផ្ទះនៅឆ្ងាយឆ្ងាយនិយាយទៅដើរហាត់ប្រាណទៅហាត់ប្រាណទៅប៉ុន្តែព្រះអង្គប្របាកណាមិនអាចទៅបាននេះព្រះអង្គសុំនេះអាត្មាអាចដើរបានជាអីទី1មានប្រយោជន៍សម្រាប់ព្រះសាសនាតាមទៅពីធ្វើឥឡូវតែគឺស្គាល់លោកច្រើនណាស់យោមទី2អាត្មាបានហាត់ប្រាណប៉ាមិននិយាយពីយោមឆ្ងាយឆ្ងាយណាយោមអាចនិយាយចិត្តដែលអាចដើរបានឧទាហរណ៍ឃីនស្ព្រីជេរូមផាន់ដាមរូតនេះម្ដងផ្ទះយោមស្រេតនេះទៅមកស្លូទៅយោមបានដល់ទី7ផាន់ដើរបានផាន់ធំដើរបាទបងឯងទៅបងឯងចឹងប្របានឲ្យតែយោមចង់គឺថ្មដើរបាន
្រោះអីចេះបានកណ្ដាថាកង់បើនៅផ្ទះហើយវាស្រួលដល់គេយកមកឲ្យចាំគុណអផតមែនណាបងបាទចុះនៅលើកប់អាកាសឲ្យចុះនៅចាំគុណម្ចាស់តាខែលងាខែស្នូលមិនញាក់ញ័រនៅហ្នឹងមកនិយាយដល់ខែលងាខែខែតាឲ្យគុណម្ចាស់បើយកល្អហើយដល់អាចដល់បានណាយោវាមានថ្ងៃសិលនឹងហ្នឹងនេះបបាគុណចាំមុនអីសាយធំហើយបញ្ហាហ្នឹងឡើងយកកាត់ទៅពិចារណាទៅបានថាអត់បញ្ហាអត់ទាំងអស់បើចេះបាទបើយកបោះខ្ញុំមុនទៅឆាន់តាមផ្ទះវិញថ្ងៃដាក់វេនថ្ងៃនេះទៀតនេះថ្ងៃនេះទៀតនេះអញ្ចឹងដូចតែមកវត្តដែរអានេះព្រះអង្គដើរប្រសាទតាមផ្ទះដូចយាយយាយមកអង្កែព្រះអង្គប្រសាទទៅដល់ផ្ទះឡើយញោមមិនចង់ដាក់បាទមិនចង់ឲ្យថ្មាបាទដល់បិណ្ឌបាទពីព្រោះផ្លាយថ្មបាទជាអង្គទីរបស់ខ្ញុំនៅស្រុកនេះវាមានតតមានអីមានតិចហើយថ្ងៃនេះខ្ញុំភៅណែសំយើងយករឿងមួយមកសំដែងចែកជូនដល់ញោមអស់គ្នាដូចថ្ងៃសិលមុនមុនគឺរឿងសោតាបណ្ណៈបាសកសោតាបណ្ណៈបាសកហ្នឹងគឺជាអ្នកជាថ្លានៅក្នុងគុណប្រតនត្រៃហើយបានសម្រេចសោតានៅចម្ពោះទ្វីបនគរពរិណស័យមានប្រោះឈ្មោះសោតាបណ្ណៈបាសកគាត់ជាអ្នកបាននៅសោតាតែនៅតែត្រូវការរស់ចិញ្ចឹមជីវិតប្រចាំថ្ងៃអញ្ចឹងថ្ងៃមួយគាត់គិតថាចង់ទៅរកស៊ីនៅទីក្រុងផ្សេងនៅនគរផ្សេងហើយគាត់មានមិត្តភក្តិមួយជាជាងកាត់សក់ក៏ជំនុំគ្នាពិភាក្សាគ្នាជាមួយនឹងមិត្តភក្តិហ្នឹងហើយក៏សម្រេចចិត្តថាទៅរកស៊ីនៅនគរផ្សេងដោយឆ្លងមហាសមុទ្រទៅយកឆ្លងមហាសមុទ្រហ្នឹងមិនមែនសមុទ្រធម្មតាគឺមហាសមុទ្ររបស់ខ្ញុំហ៎សម័យឥឡូវមហាសមុទ្រគឺមហាសមុទ្រប៉ាស៊ីហ្វិកមហាសមុទ្រអន្តឡង់ទឹកណាតិចហ្នឹងណាអញ្ចឹងក៏ព្រមព្រៀងគ្នាទៅតែពីរនាក់ហ្នឹងឡើងសំពៅទៅឡើងសំពៅទៅជិះទៅដល់7ថ្ងៃហ៎ជិះសំពៅ7ថ្ងៃដល់ពាក់កណ្ដាលមហាសមុទ្រអត់ពាក់កណ្ដាលទេបាទដល់ពាក់ក្តាមហាសមុទ្រ7ថ្ងៃដល់ពាក់ក្តាមហាសមុទ្រហ្នឹងទូកហ្នឹងធ្លាយធ្លាយហូរទឹកចូលហើយលិចទៅណាសំពៅណាញោមតោះកាលសម័យហ្នឹងមានសំពៅណាញោមហូរទឹកចូលលិចសំពៅនៅកណ្ដាលសមុទ្រហ្នឹងទៅក៏ចូលទៅក្នុងមហាសមុទ្រហ្នឹងក៏សវ៉ាចុះសវ៉ាឡើងទៅពីរអ្នកហ្នឹងបានក្តារបន្ទះមួយចាប់ក្តារបន្ទះមួយបានទាំងពីរអ្នកហ្នឹងក៏បណ្ដែតខ្លួនតាមកណ្ដាលបន្ទះហ្នឹងយកទឹកចេះតែរកទៅខ្យល់ចេះតែវាយទៅបណ្ដែតខ្លួនទៅហែលផងក៏ទៅដល់ច្រាំងនៃកោះមួយយល់មកទៅដល់ច្រាំងនៃកោះមួយក៏ទាំងពីរអ្នកហ្នឹងនាំគ្នាឡើងទៅលើកោះហ្នឹងឡើងទៅដល់កោះហ្នឹងកោះហ្នឹងសុទ្ធតែសត្វស្លាបយកបោសត្វស្លាបក៏បាក់សៃបាក់សាណាយល់មកបាក់សៃជាចាញីក៏ជាងកាត់សក់ហ្នឹងគាត់អត់អាហារច្រើនថ្ងៃហើយឃើញសត្វស្លាបហ្នឹងក៏ចាប់យកមកសម្លាប់ធ្វើម្ហូបអាហារពិសានៅលើកោះហ្នឹងញោមធ្វើឆ្អិនកាលណាក៏
ចែកមហោបាហាហ្នឹងឲ្យទៅសោតាបណ្ណៈវាសកហ្នឹងសោតាបណ្ណៈវាសកហ្នឹងមិនទទួលយកបរិភពគាត់មានប្រសាសន៍ថាខ្ញុំគ្មានអ្វីទីពឹងដល់ខ្លួនទេមានតែព្រះរតនត្រ័យជាទីពឹងរបស់ខ្ញុំមានតែគុណពុទ្ធគុណមធគុណប្រសងជាទីពឹងរបស់ខ្ញុំក្រៅពីនឹងគ្មានហើយគាត់រំលឹកគុណពុទ្ធគុណមធគុណប្រសងនឹងឲ្យខ្លួនគាត់ទៅគាត់អត់ពិសាមហោបាហានឹងខ្ញុំណាពុទ្ធំសរណង្កេឆាមិធម្មំសរណង្កេឆាមិសង្ឃំសរណង្កេឆាមិណាខ្ញុំណាខ្ញុំបកណ្ណាសូមដល់នៅពុទ្ធជាទីពឹងខ្ញុំកាណាសូមដល់នៅព្រះធម៌ជាទីពឹងខ្ញុំកាណាសូមដល់នៅសាសនាជាទីពឹងឃើញអូក៏រំលឹកត្រៃតនៈគុំរំលឹកគុណពុទ្ធគុណធម៌គុណប្រសងយកគុណពុទ្ធគុណធម៌គុណប្រសងជាទីពឹងគុណវិសេសគឺគុណធម៌របស់គាត់ហ្នឹងវាខ្ពស់ខ្ពស់គាត់មិនខ្វល់ខ្វាយនឹងការឃ្លានមហោបាហាទោះបីពិបាកវេទនាយ៉ាងណាក៏មិនពិសាគាត់ប្រកាន់ខ្ជាប់នៅគុណពុទ្ធគុណធម៌គុណប្រសងហ្នឹងមិនយកមហោបាហាជាទីពឹងយកពុទ្ធធម៌ប្រសងជាទីពឹងហ្នឹងជីវិតហ្នឹងស្លាប់ក៏ស្លាប់ទៅឲ្យតែបានប្រកាន់ខ្ជាប់នៅគុណពុទ្ធគុណធម៌គុណប្រសងជាគុណពិសេសមួយលឹះលុបកម្រនឹងមានអាណាធ្វើបានហើយក៏ផ្អើលទៅដល់នេគរិយនេគរិយដែលនៅក្នុងមហាសមុទ្រហ្នឹងក៏ផ្អើលទៅដល់នេគរិយហ្នឹងក៏កោតសរសើរគោរពបូជានៅគុណពិសេសរបស់សោតាបណ្ណៈអបាសកហ្នឹងដូចហើយនេគរិយហ្នឹងក៏คลายខ្លួនคลายខ្លួនហ្នឹងធ្វើជាសំពៅធ្វើជាសំពៅហើយទេវតាថារសាមហាសមុទ្រហ្នឹងគឺអ្នកបើកសំពៅហ្នឹងអ្នកកាន់ចង្កូតសំពៅហ្នឹងអូចា៎ហើយគាត់បើកមកចិត្តគាត់ហ្នឹងហើយគាត់ស្រែកប្រកាសថាតើមានអ្នកណាចង់ទៅចម្ពោះទ្វីបទេក៏ស្រែកឮឮអញ្ចឹងទេវតាហ្នឹងណាញោមសោតាបណ្ណៈអបាសកហ្នឹងឮហើយក៏ឆ្លើយតបទៅវិញថាខ្ញុំចង់ទៅខ្ញុំចង់ទៅចម្ពោះទ្វីបវិញហើយទេវតាហ្នឹងក៏ចតសំពៅក្បែរច្រាំងនៃកោះហ្នឹងឲ្យសោតាបណ្ណៈអបាសកហ្នឹងឡើងលើសំពៅពេលដែលគាត់ឡើងលើសំពៅគាត់ក៏ហៅមិត្តសម្ដែងជាងតាសាក់ហ្នឹងឲ្យមកទីសំពៅជាមួយទៅចម្ពោះធ្វើទាំងអស់គ្នាជាងកាសាក់ហ្នឹងក៏ឡើងជីកទេវតាអ្នកបើកសំពៅមិនឲ្យជីកញោមមិនឲ្យជីកទេវតាហ្នឹងឲ្យជីកតែអ្នកមានគុណធម៌គង់ពោះដូចជាសោតាបណ្ណៈអបាសកហ្នឹងណាញោមសោតាបណ្ណៈអបាសកហ្នឹងគាត់មិនទៅចោលមិត្តសម្ដែងហ្នឹងទេគាត់ទៅចោលជាងកាសកហ្នឹងទេគាត់ស្នើគ្នាទុកលំបាកជាមួយគ្នាឆ្លងកាត់មហាសមុទ្រឡើងលើកោះជាមួយគ្នាគឺចោលគ្នាយ៉ាងម៉េចញោមណាដាច់ចិត្តទៅចោលទៅតែពីរនាក់ហើយសោតាបណ្ណៈបាសកហ្នឹងក៏អធិដ្ឋានខ្លួនគាត់ហ្នឹងថាទានដែលខ្ញុំបានធ្វើហើយ
សិលដែលខ្ញុំបានរក្សាហើយភាវនាដែលខ្ញុំបានចម្រើនមកហើយបុណ្យកុសលទាំងអស់ហ្នឹងសូមចែកទៅអ្នកជាងកាត់សក់សូមចែកទៅជាងកាត់សក់មិនសម្លាញ់ទេណាញោមសូមឲ្យជាងកាត់សក់ហ្នឹងអនុមោទនាត្រេកអរយកកុសលផលបុណ្យទាំងអស់ដែលខ្ញុំបានសន្សំធ្វើកន្លងមកហ្នឹងហើយជាងកាត់សក់ហ្នឹងត្រេកអរអនុមោទនាទទួលយកបុណ្យកុសលដែលសោតាបណ្ណឧបាសកហ្នឹងចែកអំឡែងណាញោមគាត់ត្រេកអរទទួលយកញោមទទួលយកទៅគាត់មានបុណ្យមកគាត់ញោមគាត់បានធ្វើប៉ុន្តែត្រេកអរទទួលយកអំពីម្ចាស់បុណ្យដែលគេចែកឲ្យបានបុណ្យដែរគាត់ត្រេកញោមហ៎បានបុណ្យដែរមានបុណ្យគេដែរមានបុណ្យមានកសលមានគុណធម៌គេនៅពេលនោះទៅក៏ទេវតាហ្នឹងអនុញ្ញាតឲ្យជាកសលជាសំពៅមកជាមួយមកហើយសំពៅហ្នឹងគឺនេកករាជញោមហ៎នេកករាជនិមិត្តខ្លួនជាសំពៅនៅក្នុងសំពៅហ្នឹងមានកែវ7ប្រការច្រើនណាស់ញោមហ៎កែវ7ប្រការជាកែវមានតម្លៃញោមនៅលើសំពៅហ្នឹងអញ្ចឹងសំពៅហ្នឹងមានវត្ថុមានតម្លៃហើយបរិសទាំងពីរហ្នឹងជាសំពៅហ្នឹងត្រឡប់មកចម្ពូទ្វីបវិញបានដល់ចម្ពូទ្វីបហ្នឹងបរិសទាំងពីរហ្នឹងក៏ឡើងចេញពីសំពៅឡើងលើគោកហើយក៏ទេវតាហ្នឹងចែកកែវ7ប្រការហ្នឹងឲ្យបរិសទាំងពីរហ្នឹងទាំងអស់ណាញោមហ៎ហើយក៏ត្រឡប់មកវិញមកអញ្ចឹងបរិសទាំងពីរទៅកាន់នគរព្រានសីរស់នៅទីនោះបានសុខចម្រើនអីរហូតតទៅអញ្ចឹងរឿងហ្នឹងចាប់ត្រឹមហ្នឹងចាប់ត្រឹមហ្នឹងដល់កាយដល់ពីដល់ហ្នឹងដល់ម៉ោងតឥឡូវយើងពិចារណាមើលថាតើរឿងហ្នឹងនិយាយពីអីញោមនិយាយពីសិលទានសមាធិភាវនាដែលបរោះសត្វតាបណ្ណៈនឹងខំធ្វើរឿងហ្នឹងនិយាយដូចយកមានប្រសាសន៍ហ្នឹងហើយប៉ុន្តែស្របសេចក្តីមកនិយាយស្អីសំខាន់ជាងគេស្របសេចក្តីគេ inclusion inclusion បានសេចក្តីថានៅពេលដែលសោតាបណ្ណៈហ្នឹងខំធ្វើទាំងអស់ហ្នឹងទៅហើយជាទីបំផុតកុសលផលបុណ្យទាំងអស់ហ្នឹងបើបានមកជួយឲ្យគាត់ហ្នឹងឲ្យបានរួចផុតពីគ្រោះថ្នាក់ហ្នឹងក្នុងឯមហាសមុទ្រហ្នឹងសេចក្តីសំខាន់នៅក្នុងរឿងហ្នឹងគឺរឿងអនុមោទនាបុណ្យណាញោមអនុមោទនាបុណ្យរឿងផ្សេងផ្សេងដូចញោមមានប្រសាសន៍ហ្នឹងមិនខុសទេត្រូវទេប៉ុន្តែរឿងធំជាងគេសំខាន់ជាងគេលេខ1ហ្នឹងគឺអនុមោទនាបុណ្យណាញោមអាចារ្យតែងពូលប្រសងតែងមានពុទ្ធិកាប្រាប់ញាតិញោមអនុមោទនាអនុមោទនាគឺសំខាន់ណាស់ញោមសំខាន់ណាស់គឺថាសូមឲ្យញោមនឹងតាំងចិត្តត្រេកអរនៅបុណ្យដែលយើងកំពុងធ្វើអញ្ចឹងញោមខ្ញុំធ្វើនឹងថាបាទអនុមោទនាត្រេកអរនឹងបុណ្យហើយរឿងផ្សេងផ្សេងក៏វត្តចោលទុកឲ្យណែនៅពីក្រោយហើយជប់កិត្តជប់ខ្វល់កិត្តជីវ័នម្ដងហើយញោមហ៎អនុមោទនាបុណ្យបាទអនុមោទនានឹងក្នុងន័យហ្នឹងណាញោមហ៎ក្នុងន័យហ្នឹងគឺទោះបីជាញោមមិនបានធ្វើបុណ្យក៏ដោយញោមបុណ្យកើតចេញអំពីអនុមោទនាណាទោះបីជាញោមមិនបានធ្វើបុណ្យក៏ដោយឲ្យតែត្រេកអរនឹងបុណ្យរបស់អ្នកដទៃក៏ញោមបានបុណ្យដែរបានដែរហ
ើយអ្នកដទៃឲ្យណាញោមឲ្យតែគេឲ្យយើងឲ្យតែគេឲ្យណាញោមគេឲ្យយើងគេចែកបន់យើងហើយយើងអនុមោទនាយើងត្រេកអរយើងទទួលយកនឹងនៅបានហើយឧបមាដូចជាខ្ញុំដូចកូនស្រីខ្ញុំនៅឆ្ងាយអញ្ចឹងខ្ញុំមកធ្វើបន់អីអីអញ្ចឹងតរខ្ញុំចម្លើយទៅទៅផ្ទះវិញខ្ញុំទៅហៅប្រាប់ថាអតោម៉ែជួបបន់ផងណាកូនហើយកូនទៅសាភុងខ្សាទៅម៉ែបានហើយបានហើយបាទណ៎ញោមបានផងហ្នឹងហើយបែរនេះទំនៀមទម្លាប់ខ្មែរយើងអញ្ចឹងណាញោមពីជ័យមកវត្តបដៃមកវត្តប្រពួនមកវត្តក្លោកទៅវិញចែកបន់ចែកបន់ដល់បដៃដល់ចែកបន់ដល់ប្រពួនចែកបន់ដល់កូនដល់ចៅចាស់បុរាណណាខ្វះឃើញណាញោមបងសម័យហ្នឹងភ័យអត់ទេខ្ញុំមិនដឹងណាខ្ញុំគេមិនដឹងទេកណាមានកណារបស់គេកណាមានកណាចែកចាំចែកពងហ្នឹងណាទៅវិញស្ទល់ខ្មែរនឹងចូលទៅបត់ជូនបន់ទៅបងដំបងអត់ទៅអត់ដឹងទេខ្ញុំជូនគេតោះគេទទួលគេទទួលបងគេទទួលមិនមែនបងខ្ញុំវិញទទួលដោយរីករាយសើចផងឯងកូនស្រីគេទទួលយកគេត្រេកអរសាធុអនុមោទនាអញ្ចឹងទៅគឺបានបនបានកសលទទួលទាំងញោមបានផ្លែទេញោមតែកូនអនុមោទនាមួយម៉ាត់ហ្នឹងបាននេះជូនអនុមោទនាហ្នឹងភាសាបាលីកណាប្រែថាត្រៃអរជាមួយញោមហ៎ត្រៃអរជាមួយបាទត្រៃអរជាមួយមានន័យថាញោមធ្វើល្អធ្វើបនកសលអញ្ចឹងទៅអ្នកដតីត្រៃអរជាមួយសុបាយជាមួយពេញចិត្តជាមួយចូលចិត្តជាមួយហើយញោមហ៎បាទណាស់ហើយបើអ្នកណាមិនត្រៃអរជាមួយអ្នកហ្នឹងអត់បានបនណាញោមហ៎អញ្ចឹងក្នុងរឿងហ្នឹងគឺជាកាសាហ្នឹងបានបនដែលខ្លួនឯងបានធ្វើសោះហ្នឹងដោយសារតែតោតាបណ្ណាបាសនចែកហើយគាត់ទទួលយកត្រៃអរសាធុណាញោមឥឡូវយើងគិតមើលថាតើបានបន់មិនអត់ណាយោហើយបន់នឹងយើងសង្កត់កន្លែងណាគាត់ត្រៃអសមីក៏បានបន់ឆៃបន់នឹងបជាកកន្លែងណាដែលថាបានបន់ហ្នឹងបជាកត្រង់ថាជាងកាត់សក់ហ្នឹងគាត់ទៅអត់មានបានធ្វើអីសោះហើយតែនៅពេលដែលសោតាបនិមកហ្នឹងចែកធွာរំលែកធွာអរំលែកបន់ឲ្យគាត់គាត់ក៏បានសម្រាប់ជួយបំណងរបស់គាត់គាត់ក៏បានឡើងឆ្លងសំពើទៅជាមួយបានសេចក្តីថាគាត់ក៏បានបន់នឹងដូចគ្នាបាទក្នុងរឿងហ្នឹងថាអញ្ចឹងបាទយើងមើលភាពជាក់ស្ដែងនៅក្នុងបានថាជីវិតយើងណាញោមបាទរឿងសោតាបនៈវាសៈហ្នឹងយូរណាស់មកហើយមាននៅក្នុងកម្ពីឥឡូវយើងមើលក្នុងជីវិតជាក់ស្ដែងរបស់យើងតើបានបន់មែនអត់គ្រាន់តែអនុមោទនាសោះបានសំគាល់យ៉ាងម៉េចបាទតាមត្រង់អ្នកតតួនោះគឺមានចិត្តជ្រះថ្លាតតួដោយរីករាយមិនតោមណក់ឥឡូវយើងទៅស្គាល់បន់ដើម្បីឲ្យដឹងថាបានបន់ឬអត់គឺស្គាល់បន់ញោមតើបន់នឹងយ៉ាងម៉េចបានបន់ណាសប្បាយហ្នឹងហើយតតួដោយរីករាយមិនតោមណក់បន់ហ្នឹងសប្បាយចិត្តសុខចិត្តសុខកាយសុខវិជ្ជាណាញោមកាយវិជ្ជារបស់ញោមសុខសប្បាយត្រេកអរក្នុងផ្លូវល្អណាញោមមិនត្រេកអរសប្បាយរីករាយក្នុងផ្លូវមិនល្អណាញោមថាមិនទូក្នុងផ្លូវល្អមិនមានជ្រះខ្លាហើយក្នុងផ្លូវល្អគឺក្នុងផ្លូវដែលសន្សំកុសលទានសាសនាទេវនីហ្នឹងណាញោមមិនសប្បាយខុសពីហ្នឹងគឺមិនបន់ទេណាញោមហ៎ត
អញ្ចឹងសុបាយចិត្តសុបាយកាយសុបាយលើចាយហៅតែបន់និយាយសង្ខែខ្លីខ្ញុំហ្នឹងបន់និយាយស្គាល់បន់ហ្នឹងច្បាស់ឥឡូវពេលដែលញោមអនុមោទនាត្រេកអរបន់ណាមួយឧទាហរណ៍ថាញោមញោមក្លោតសំនិងញោមអ៊ូឈឿមមានបំណងមានសទ្ធាជ្រះថ្លាធ្វើបន់កឋិនគ្រាន់តែលើបន់កឋិនអញ្ចឹងញោមផ្សេងផ្សេងទៅអស់ត្រេកអរហើយញោមអូញោមនឹងធ្វើកឋិនណោះត្រេកអរញោមញោមរយៈតៈរីករាយនិយាយពាក្យសំដីត្រេកអរក្នុងពិធីបន់នោះញោមបន់នោះតមកដល់បានយើងគាត់តែលើគឺយើងសบายត្រេកអរបានពេលហើយបើយើងសบายក្នុងបន់អញ្ចឹងបានបានបន់បាទបងពេលនោះនឹងយកទទួលពេលសុបាយយើងសុបាយចិត្តរីករាយជាមួយបងយើងហ្នឹងហ្នឹងហើយដែលហៅថាអនុមោទនាញោមអនុមោទនាហ្នឹងផ្នែកមួយណាញោមអនុមោទនាផ្នែកមួយប៉ុន្តែបើចិត្តយើងមិនអញ្ចឹងទេណាញោមបើចិត្តយើងមិនអញ្ចឹងទេគាត់ទៅលឺបនកថាអញចូលចិត្តសោះបងកថាហ្នឹងលុយទៀតហ្នឹងណាយើងបានកាន់តែឯងយកលុយទៅណាយើងមិនទៅបានលុយណាហ្នឹងអូល្អបានតែបានទេពួកយើងចិត្តយើងអត់ជ្រះអញ្ចឹងទៅគិតមិនសុបាយចិត្តណាញោមមិនសុបាយចិត្តមិនចូលចិត្តនឹងបងកថាហ្មងមិនចូលចិត្តអ្នកផ្ដាមកថាមិនចូលចិត្តនឹងបងកថាមិនចូលចិត្តនឹងលោកចូលចិត្តនឹងវត្តមិនចូលចិត្តនឹងគណៈកម្មការហ្នឹងនេះបងឬអត់អត់ទេហើយកន្លែងណាដែលយើងថាមិនបងណាពោះចិត្តយើងអត់ចិត្តມັນជ្រះថ្លាហ្នឹងបានបន់ពីណាអញ្ចឹងប្រាំនៅថាចិត្តរបស់យើងនឹងអត់សុបាយបាទញោមខឹងណាញោមណាខឹងស្អប់ມັນចូលចិត្តពេកមាត់ពេកមុខអីចឹងទៅណាញោមណាມັນសុបាយចិត្តនឹងស្រួលអត់ស្អប់ស្រួលទេណាញោមស្អប់ស្រួលទេក្នុងចិត្តយើងមិនស្រួលក្នុងវិជ្ជាយើងស្រួលសុបិតតែមុខនោះក៏និយាយរឿងពេកពេកដែរអ្នកដែលចូលចិត្តក្នុងកាយរបស់យើងក៏ស្រួលក៏ស្រួលហើយបន់ដែរអញ្ចឹងបន់នេះយើងស្គាល់អញ្ចឹងណាញោមណាស្គាល់ចឹងដែរអញ្ចឹងដល់ពេលធ្វើបន់ពេលធ្វើបន់ញោមឈឿមញោមខ្លោសំហ្នឹងអបន់កឋិនដែលខ្ញុំបានព្រួយផ្ដើមទាំងអស់គ្នាបានចូលរួមសូមអនុមោទនាត្រេកអរទាំងអស់គ្នាញោមសាធុសាធុសាធុទាំងណាសំបាយនេះហ្នឹងបានបន់បន់ណាបានបន់ថែមទៀតទេញោមសាបាទបានបន់ភាសាទៀតថែមទៀតបន់ហ្នឹងសំគាល់ត្រង់ថាសុខកាយសុខចិត្តសុខវិជ្ជាសុបាយចិត្តសុបាយកាយសុបាយវិជ្ជាណាញោមក្នុងអំពើល្អញោមណាមិនក្នុងអំពើមិនល្អទេអញ្ចឹងញោមបានបន់បានកសលណាញោមណែជាក់ស្ដែងអញ្ចឹងណាញោមហើយបើញោមជឿព្រះទេខំប្រឹងស្អប់អ្នកធ្វើបន់ទៅណាញោមខំប្រឹងស្អប់អ្នកធ្វើបន់ទៅញោមបានសុខឬក៏អត់ចឹងណាញោមខំស្អប់អ្នកដែលមនុស្សល្អណាញោមមនុស្សមកក្នុងចិត្តចាប់សុខទេអញ្ចឹងអត់បានបន់ទេណាញោមអញ្ចឹងអនុមោទនាបន់ហ្នឹងជាហេតុនាំឲ្យយើងកើតបន់ដែរសូមឲ្យតែយើងបានធ្វើឲ្យតែយើងអនុមោទនាត្រេកអរគឺយើងបានបន់ហើយណាញោមអញ្ចឹងអាគ្រឹះស្ដីពុទ្ធសាសនាយើងបញ្ជាក់កន្លែងហ្នឹងឲ្យច្បាស់អញ្ចឹងណាញោមយើងកុំជឿតែរឿងយើងយករឿងមករៀនមកសិក្សាមកពិចារណាឲ្យយើងមើលជាក់ស្ដែងក្នុងជីវិតយើងវាយ៉ាងម៉េចអញ្ចឹងញោមអ្នកកន្លែងហ្នឹងសំខាន់ណាស់ឃើញធម៌ពិតណាឃើញធម៌ពិតឃើញគ្រឹះស្ដីរបស់ព្រះហ្នឹងពិតណាញោមចាយើងត្រូវជឿព្រះស្ដីពុទ្ធសាសនាហ្នឹងរឿងរ៉ាវពុទ្ធសាសនាហ្នឹងមានរឿងដែលយើងអាចពិចារណាឃើញហេតុផលពិតប្រាកដគ
រឿងខ្លះទៀតកន្លែងខ្លះទៀតយើងមិនអាចពិចារណាឲ្យឃើញហេតុផលប៉ុណ្ណាទេព្រោះវាហួសនិស័យរបស់យើងបងយងហួសនិស័យរបស់យើងដូចជាថាអ្នកគរីចឹងខ្លាយខ្លួនទៅជាសំពៅហើយទេវតាហ្នឹងខ្លាយខ្លួនទៅជាអ្នកបើកសំពៅហើយសំពៅហ្នឹងពោពេញទៅដល់97ប្រការនេះជារឿងរ៉ាវដែលយើងគិតមិនដល់យើងគិតមិនដល់ហើយយើងគិតមិនដល់យើងຕົកកន្លែងហ្នឹងទៅណាយងຕົកកន្លែងហ្នឹងទៅមិនបាច់គិតទេអាចចិនទៅយងនៅតែគិតយើងមិនដល់យើងគិតកន្លែងណាទៅដល់គឺអនុមោទនាបុណ្យណាយងមកពីបន់របស់ញោមទោះបីជាមិនបានធ្វើក៏បានបន់ដែរឲ្យតែចេះអនុមោទនាត្រៃអរបន់របស់អ្នកដតីហ្នឹងមកហើយបន់គឺសេចក្តីសុខបន់គឺចិត្តរបស់យើងប្រជាអំពីលោភៈទុសៈមោហៈអកុសលមូលទាំង3ចឹងសូមអនុមោទនាបន់របស់ញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាសូមបានសុខបានចម្រើនតរៀងទៅរួមផ្នែកយានាយានាសូមបានសម្រេចដូចសេចក្តីប្រាថ្នាកុំបីអខានឡើយសាធុសាធុសាធុចាំសិនញោមកណាមុនរបស់ចាមកជឿថ្មីពីថ្ងៃនឹងថ្មីបាត់ទៅញោមចាំព្រមព្រមហើមអត់ទេបងគៀមហើមទៅប៉ែតដូចមើលបងមុនទៅប៉ែតជុំដាក់ប៉ុនមិនទៅប៉ែតបងជុំចាអ្នកធ្វើថ្មីមកទៀតអូទៅទៅអង្គទៅពេទ្យទៅមើលគេត្រូវដកគេត្រូវដកគេដកហើយបងសួរមួយម៉ាត់ចឹងម៉ាំងសាក់មិញប្រែថាម៉េចសាក់ម៉ាំងសាក់ប្រែថាសាច់ម៉ាំងសាក់ស្បាក់សាច់ថាសាច់ដូចភ្នែករបស់យើងហ្នឹងភ្នែកហ្នឹងសាច់ភ្នែកហ្នឹងគឺថាវាសម្រាប់ទៅមើលតែបើយើងអត់មានបញ្ញាវាអត់ឃើញការប៉ិតណាយល់ទេម៉ាំងសាក់ចាក់ខោសាក់ហ្នឹងគឺសាច់ហើយសាច់ភ្នែកសាច់ភ្នែកបងមានសាក់